ុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិខ្ញុំព្រះករុណាសំលឹកកំបងអញ្ជលីនមស្ការថ្វាយបង្គំអតិដាយចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់បំផុតក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពការទាំងពួងសូមក្រាបថ្វាយបង្គំលោកម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ក្នុងសាសនាមណ្ឌលដែនកម្ពុជារដ្ឋទាំងមូលដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមក្រាបថ្វាយបង្គំព្រះមគ្គលសទ្ធាកងណាមនីជាព្រះគ្រូចតិកានិវត្តសំពើមាសមិននៅដែលធ្វើនៅសមន្ទិរពអានលោកអ្នកដ៏មានអាយុជាអ្នកបញ្ជានៅម៉ាស៊ីនផ្សាយចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីគ្រប់ទីជិតឆ្ងាយទាំងអស់ដល់សេចក្តីនឹករលឹកកម្មវិធីសំលេងព្រះធម៌វត្តសំពើមាសបានត្រឡប់មកជួបពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីតាមពេលវេលានិងម៉ោងដដែលចាប់ពី7:00 ដល់ 8:00 យប់ថ្ងៃនេះគឺថ្ងៃ13កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី18ខែកក្កដាឆ្នាំ2024បើយើងរាប់វេលាកាលសម្រាប់ភិក្ខុសង្ឃចូលចាំព្រះវស្សានោះយើងសល់ពេលប្រមាណជា3ថ្ងៃទៀតទេយើងរាប់ពីស្អែកទៅ14 15ថ្ងៃ100គឺជាថ្ងៃដែលភិក្ខុសង្ឃលោកចូលព្រះវស្សាមានរយៈពេល3ខែណាហើយក៏ជាវេលាក្នុងវស្សានរដូវដែលមានភ្លៀងមានផ្គរនិងច្រើនអញ្ចឹងទៅហើយភិក្ខុសង្ឃលោកត្រូវសំងំនៅទីកន្លែងមួយដែលត្រឹមត្រូវក្នុងការចាំព្រះវស្សាមិនឲ្យដាច់ក្នុងរវាង3ខែហ្នឹងហើយមុនថ្ងៃចូលព្រះវស្សាមួយថ្ងៃក៏ជាថ្ងៃបុណ្យដែលពុទ្ធបរិស័ទគ្រប់គ្នាគប្បីត្រូវជ្រាបណាដែលជាបុណ្យធំមួយនៅក្នុងពុទ្ធសាសនារបស់យើងផងដែរនោះណាគឺបុណ្យអសាលហបូជាណាដែលជាបុណ្យមួយធំក្នុងបណ្ដាបុណ្យទាំងឡាយក្នុងព្រះពុទ្ធសាសនារបស់យើងហើយក៏ជាថ្ងៃនៃខន្ធរឹកមួយរបស់ព្រះដ៏មានព្រះភាពជាម្ចាស់ផងដែរតែយើងរំលឹកយកថ្ងៃដែលព្រះដ៏មានព្រះភាពជាម្ចាស់សំទោសគឺរំលឹកយកថ្ងៃព្រះបរមពោធិសត្វនៃយើងព្រះអង្គយាងចុះចាប់បដិសន្ធិក្នុងគរនៃព្រះមាតាក្នុងថ្ងៃពេញបរមីខែអាសាឍនេះដែលជាការប្រកាសឲ្យដឹងនៅការកើតឡើងនៅកំពូលអ្នកប្រាជ្ញមួយជាកើតឡើងនៅបុគ្គលមួយរូបដែលបុគ្គលនោះជាអ្នកនឹងនាំយកនៅអរិយសច្ចធម៌ជាអ្នកនាំយកនៅអរិយមគ្គប្រកបដោយអង្គ8ជាអ្នកបង្ហាញនៅផ្លូវនៅបដិបទាដើម្បីឲ្យដល់
ទីរំលត់ទុក្ខពោលគឺព្រះនិព្វានណាគឺនរណាគឺព្រះសម្មាសម្ពុទ្ធនៃយើងនេះណានឹងគឺថ្ងៃ15កើតខែអាសាហ្នឹងណាហើយមកទី2ហ្នឹងគឺប្រាប់ថ្ងៃព្រះអង្គទ្រង់យើងចេញសាងភ្នោះណាបន្ទាប់ពីពេញវ័យវឌ្ឍនាការរៀបអភិសេកជាមួយនឹងអគ្គមហេសីអីរមកមានបុត្រអីមកហើយហ្នឹងក៏ព្រះអង្គយើងចេញសាងភ្នោះនេះក៏ជាព្រឹត្តិការណ៍មួយសំខាន់ដែរថាការបដិសន្ធិឬក៏ថាដោះពន្លកបណ្ឌិតដោះពន្លកអ្នកប្រាជ្ញដោះពន្លកបុគ្គលដែរជាអគ្គបុគ្គលដែលបុគ្គលនឹងញ៉ាំងប្រយោជន៍មនុស្សនិងទេវតាទាំងឡាយឲ្យកាត់ឡើងមកហើយក៏ដោយប៉ុន្តែបើអត់មានវេលាបន្តនេះគឺការចែងចាក់បុគ្គលនៅឆ្លងវិញក្នុងរយៈសម្បត្តិអីនោះទេការប្រព្រឹត្តរបស់លោកនោះក៏អាចត្រឹមតែឲ្យមនុស្សទៅបដិសន្ធិនៅទេវលោកព្រោះព្រះមេពាក្យជាម្ចាស់ឬក៏ព្រះបរមពុរិស័ទឈ្មោះថាសុទ្ធត្ថៈនេះប្រសិនបើលោកនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិហើយបើលោកចេញចាក់ភ្នោះបុស្សជាបព្វជិកនឹងបានជាព្រះអរហន្តសម្មាសម្ពុទ្ធអញ្ចឹងភាពខុសគ្នានោះគឺដូចថាការកើតឡើងនៃស្ដេចចក្រពត្តិជាបច្ច័យដល់ការទៅបដិសន្ធិក្នុងទេវលោកអីអញ្ចឹងទៅណាតែមិនអាចលហូតទៅចាក់ធ្លុះអរិយសច្ចអីបានរួចចាក់ផុតទុកអីទេគាត់តែជាបច្ច័យណាប្រកបប្រព្រឹត្តល្អតាំងនៅក្នុងកុសលធម៌សច្ចកពតជាអ្នកមានអជាស័យទូមានអំរំដោយធម៌តាំងនៅក្នុងទូសុពតិកធម៌ចឹងទៅហើយដល់ពេលលោកចេញសាងភ្នោះនេះបុស្សជាបព្វជិកនេះណាដែលមានគាគោលដៅរបស់ព្រះបរមពុរិស័ទនេះកាលនោះគឺការចាក់ធ្លុះនៅរេសច្ចធម៌បានភាយប្រពុតនេះណាគឺជាប្រយោជន៍ធំមែនតើដល់ទេវតានិងមនុស្សទាំងឡាយហើយជាបច្ច័យណានាំឲ្យចាក់ធ្លុះនៅសច្ចធម៌បាននៅទីរំលត់ទុកមួយដល់ពិតប្រាកដណាព្រោះសច្ចកពន់កាន់ឡើងមករមែងញ៉ាំងសัตว์ឲ្យវាចាក់អបាយភូមិទាំងឡាយ4ទៅព្រះសន្ធិក្នុងទេវលោកក៏អញ្ចឹងហើយប៉ុន្តែมันបាននៅសេចក្តីសុខពិតប្រាកដយូរប្រៃនោះទេនឹងព្រឹត្តិការណ៍ទី2ហើយមកព្រឹត្តិការណ៍ទី3ហ្នឹងគឺព្រឹត្តិការណ៍ដែលព្រះអង្គទ្រង់សម្ដែងនៅព្រះធម្មចក្រនៃជាបឋមទេសនាដំបូងនៅប្រោះបញ្ចវគិ្គយ៍ភិក្ខុទាំង5ណាហើយបញ្ចវគិ្គយ៍ភិក្ខុទាំង5ហ្នឹងបានស្ដាប់នៅព្រះធម្មចក្រកបវត្តនសូត្រហ្នឹងមានសេចក្តីជ្រះថ្លាហើយពេលនោះក៏ពេញរតនៈទាំង3ហ្នឹងទាំងពុទ្ធរតនៈទាំងធម្មរតនៈទាំងសង្ឃរតនៈបានកើតឡើងក៏ជាកំណត់របស់ព្រះសង្ឃក្នុងពេលនោះគឺកើតព្រះសង្ឃឡើងមកដែលកាលនោះព្រះអញ្ញាខត្តញ្ញៈជាអ្នកបានសម្ដែងនៅសោតាបណ្ណបកុលមុនគេណាណាហើយដោយការសម័យដែលតបស្សៈជាមួយនឹងផល្លិកៈបានជួបព្រះភិវិជាម្ចាស់ណាដែលតបស្សៈនិងផល្លិកៈហ្នឹងត្រូវជាអ្នកឈ្មួញធ្វើដំណើររស់ស៊ីអីយ៉ាងទៅណាដែលទៅជួបព្រះមេរុភិយនឹងមិនបានស្គាល់ថាព្រះអង្គជានរណានោះទេណាដល់ពេលបានស្ដាប់ពធព្រះអង្គជ្រះថ្លាអីចឹងទៅ
ក៏សូមព្រះអង្គជាទីពឹងទីរលឹកនោះគឺដល់តែព្រះពុទ្ធនិងព្រះធម៌ជាទីពឹងទីរលឹកទេហើយសូមនៅវត្ថុសារណៈនោះព្រះអង្គទ្រង់បានផ្ដល់ឲ្យនៅព្រះកេសាណាគឺសក់របស់ព្រះអង្គណាណាដល់តពស័កនិងផលិកៈទុកជាវត្ថុនឹករលឹកអញ្ចឹងទៅណាដែលធ្វើចាត់ដីធំនៅបច្ចុប្បន្ននៅភូមិមាននោះក៏ជាប់ជាចេះដីដែលមានតម្លៃជាងគេលើលោកណាតំកល់នៅប្រកេសធិររបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើណាហើយមកព្រឹត្តិការណ៍ទី4គឺថ្ងៃដែលព្រះអង្គទ្រង់សម្ដែងនៅយមកបដិហាផ្ចាញ់ពួកនិក្រុនណាក៏ជាព្រឹត្តិការណ៍មួយសំខាន់ក្នុងចំណោមព្រឹត្តិការណ៍ទាំងឡាយដែលកើតមានក្នុងសម័យដែលព្រះបរមសាស្តាជាម្ចាស់នៃយើងព្រះអង្គទ្រង់គង់ធរមាននៅណាដែលញ៉ាំងមហាជនទាំងឡាយឲ្យជ្រះថ្លាក្នុងគុណរបស់ព្រះអង្គសបើមែនទេណាក្នុងថ្ងៃ15កើតខែអាសាឍនេះផងដែរហើយសង្ឃឹមថាពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាប្រកបជាបានត្រៀមរួចរាល់ហើយក្នុងការចូលរួមពិធីបុណ្យអាសាឍបូជានេះដែលជាក់ស្ដែងនៅវត្តសំពើមាសរបស់យើងក៏មានការរៀបចំពិធីបុណ្យអាសាឍបូជានេះផងដែរដែលវេលាពេលព្រឹកថ្ងៃ15កើតនោះយើងមានកិច្ចសមាទានសាលីជុំគ្នាក្នុងវេលាព្រឹកព្រលឹមអញ្ចឹងទៅហើយក៏មានការរាប់បាត្រណាភិក្ខុសង្ឃចំនួន80ព្រះអង្គហើយវេលាល្ងាចយើងមានកិច្ចនមស្ការសមាទានសិលនិមន្តព្រះសង្ឃស្វាគមន៍នៅព្រះធម្មចក្រកបវត្តនសូត្រដែលជាដើមអញ្ចឹងទៅហើយយើងមានការថ្វាយផ្កាបូជាប្រទីបចំពោះគុណនៃព្រះតនត្រ័យជាដើមណានេះជាកិច្ចដែលញាតិទាំងឡាយគ្រប់គ្នាក៏បីត្រូវប្រារព្ធទុកនឹករលឹកដល់ព្រឹត្តិការណ៍ដែលកើតឡើងដ៏សំខាន់នៅក្នុងព្រះសាសនារបស់យើងហើយក្នុងថ្ងៃ15កើតខែអាសាឍនេះដែលប្រារព្ធថ្ងៃព្រះអង្គទ្រង់សម្ដែងជាអមកៈបដិហាខ្ញុំកណ្ដាលអាត្មាភាពបានរត់នីប្រវត្តិរឿងរ៉ាវរបស់ព្រះសិរីបុត្រធេរពពន់ជុំវិញក្នុងកាលដែលព្រះអង្គទ្រង់សម្ដែងយមកៈបដិហាបានចប់សពគ្រប់ហើយនោះព្រះអង្គទ្រង់ក៏ទៅចាំវស្សានៅឋានតាវតឹងសម្ដែងពធប្រោះពុទ្ធមេដាណានឹងគឺសម្ដែងព្រះអភិធម្មនោះហើយព្រះអង្គក៏បានសម្ដែងព្រះអភិធម្មប្រាប់ដល់ព្រះសិរីបុត្រទេឲ្យបានរៀនចេះចាំហើយយកមកបង្រៀននៅសិស្សរបស់ព្រះសិរីបុត្រទេទាំង500ព្រះអង្គដែលបានបួសក្នុងពេលជ្រះថ្លាចំពោះព្រះដែលមានភាពជាម្ចាស់នៃយើងព្រះអង្គទ្រង់សម្ដែងយមកបដិហារនឹងធ្វើឲ្យព្រះសិរីបុត្រនឹងសាសរបស់ព្រះសិរីបុត្រទាំង500ព្រះអង្គនោះជាអ្នកបានរៀនចេះចាំនៅព្រះអភិធម្មមុនដំបូងគេណាហើយសម្រាប់កម្មវិធីសម្លេងបន្តវត្តសម្ពើមាសរបស់យើងនាថ្ងៃនេះយើងនៅបន្តមកសិក្សានៅក្នុងបសោតរបស់យើងនេះឈ្មោះថាសុសិមសោតដែលមានសម្ដែងក្នុងបីដកលេខ29ហើយសុសិមសោតនេះយើងបន្តមកសិក្សានៅក្នុងគុណនិងប្រវត្តិរបស់ព្រះសិរីបុត្រទេណាថ្ងៃនេះយើងបានដាក់ចំណងជើងធានបន្តតទៅនឹងរឿងព្រះ
្រះស្រីបុត្រធេរដែលលោកជាអ្នកត្រត្រង់នៅព្រះវិន័យយ៉ាងមកចាប់តើយើងបានសិក្សាមកធាក់តងនឹងរឿងព្រះស្រីបុត្រមានពាក្យទូមានដល់ភិក្ខុអ្នកសមាទានធូដងព្រះស្រីបុត្រមានបញ្ញាអាចសង្គ្រោះនៅសព្រហ្មចារីទាំងឡាយលោកមានបញ្ញាក្នុងការអប់រំទូមានទ្រុកលោកមានបញ្ញាក្នុងការប្រកាសនៅធម្មចក្រឲ្យដូចជាព្រះដំណភិកជាម្ចាស់ព្រះអង្គទ្រង់ប្រកាសសម្ដែងដូចគ្នាហើយមកថ្ងៃនេះយើងមកសិក្សាបន្តប្រវត្តិរបស់ព្រះស្រីបុត្រធេរតើតនឹងព្រះស្រីបុត្រក៏លោកជាអ្នកបដិបត្តិតាមវិន័យដែលព្រះដំណភិកជាម្ចាស់ព្រះអង្គទ្រង់ត្រាស់បញ្ញត្តិទុកមកហើយណាណាដោយល្អណាដោយលោកលើកយកសេចក្តីប្រពរឿងព្រះស្រីបុត្រធេរក្នុងសម័យថ្ងៃមួយណាតែព្រះស្រីបុត្រទ្រង់ចម្រើនវិវេកជាមួយនឹងព្រះមហាមោគលាននៅក្នុងដងព្រៃមួយណាហើយទុក្ខវេទនាតាមរយៈផ្លូវកាយនេះបានកើតឡើងដល់ព្រះស្រីបុត្រធេរដែលគឺរោគខ្ចល់ក្នុងពោះធ្វើឲ្យព្រះស្រីបុត្រធេរលោកកើតនៅទុក្ខវេទនាយ៉ាងខ្លាំងណាវេលាល្ងាចតាមប្រក្រតីព្រះមហាមុគលានលោកនិមន្តមកដើម្បីសាកសួរសុខទុក្ខឬក៏ធ្វើបដិសន្ធារៈធ្វើវត្តផ្សេងៗចំពោះព្រះស្រីបុត្រធេរនឹងក៏បានឃើញព្រះស្រីបុត្រលោកសឹងក៏ដឹងថាព្រះស្រីបុត្រលោកកំពុងតែមានអាពាធណាជ្រាបដល់អពិតរបស់ព្រះស្រីបុត្រធេរដែលកើតឡើងនោះទើបសួរព្រះស្រីបុត្រធេរថាអ្នកដែលមានអាយុសរីបុត្រកាលមុនលោកធ្លាប់កើតរោគខ្ចោះដូចនេះទេព្រះស្រីបុត្រលោកក៏ឆ្លើយតបនឹងព្រះមហាមុគលាននឹងមនុស្សដែលមានអាយុមុគលានកាលមុនខ្ញុំនៅជាកុហកណាអ្នកក៏ធ្លាប់កើតរោគខ្ចោះក្នុងពោះនឹងដែរណាតែពេលដែលកើតរោគខ្ចោះនឹងឡើងមកញោមស្រីបានឲ្យបរិភោគនៅបាយាសដែលផ្សំដោយទឹកដោះប្រេងទឹកខ្មុំនិងស្ករអំពៅជាដើមចឹងទៅតែអត់មានការផ្សំលាយជាមួយនឹងទឹកឡើយណាហើយកាលបានបរិភោគនៅមេធុបាយាសនោះហើយរោគខ្ចោះក្នុងពោះរបស់ខ្ញុំក៏បានជាសះស្បើយទៅណាត្រឡប់មកជាសុខក្នុងរូបរាងកាយចឹងវិញទៅបានស្ដាប់ពាក្យនឹងហើយព្រះមហាមោគលានធេរក៏លោកប្រាប់ទៅព្រះស្រីបុត្រវិញថាណាមនីស្រីបុត្រដ៏ចម្រើនរឿងនឹងលើកទុកសិនចុះណាអ្នកមានអាយុមកចាំខ្វល់ទេណាបបុនរបស់ខ្ញុំប្រកាសណាមានឬក៏បុនរបស់លោកអ្នកដែលមានអាយុមានថ្ងៃស្អែកយើងនឹងអាចបាននៅមធុបាយាននេះយ៉ាងពិតប្រាកដការសន្ទនាគ្នារវាងព្រះស្រីបុត្រធេរនិងព្រះមហាមុគលាននេះក្នុងកតនេះកាលនោះបានលឺដល់ទេពតាដែលនៅអាស្រ័យនៅនឹងដើមឈើមិនឆ្ងាយប្រមាណពីកុដ
ទីស្នាក់របស់ព្រះស្រីបុត្រទេនោះបានលើយ៉ាងហើយទេវតាហ្នឹងក៏ដឹងកិច្ចដែលខ្លួនឯងក៏បីត្រូវធ្វើក៏ធ្វើដំណើរទៅកាន់ត្រកូលណាអបថាណាបានចូលយើងថាយើងថាចូលសន្ធិដ្ឋណាចូលក្នុងរូបរបស់កូនប្រុសត្រកូលអបថាហ្នឹងអញ្ចឹងទៅណាណាហើយបានកាច់អីធ្វើឲ្យកូនប្រុសច្បងរបស់ត្រកូលអបថាហ្នឹងដល់នៅទុក្ខវេទនាអញ្ចឹងទៅហើយក៏បានប្រាប់ថាបើសិនជាអ្នកចង់ឲ្យកូនរបស់អ្នកបានជាសះស្បើយពីសេចក្តីទុក្ខក្នុងខ្លួននេះអ្នកត្រូវតែប្រកេននៅមធុបាយៈដែលផ្សំដោយទឹកដោះគោផ្សំដោយប្រេងផ្សំដោយទឹកឃ្មុំនិងផ្សំដោយស្ករអំពៅដោយមលីទឹកប្រកេនព្រះមហាមុគលាននិងព្រះសារីបុត្រអញ្ចឹងឧបថៈរបស់ព្រះសារីបុត្រនិងព្រះមហាមុគលានក៏បានពោលតបទៅវិញថាបើទោះជាអ្នកមិនបានបង្គាប់បញ្ជាឬក៏ប្រាប់ខ្ញុំថាឲ្យត្រូវប្រកេននោះក៏ខ្ញុំតែងតែប្រកេននៅមធុបាយៈដែលមានទឹកតិចចំពោះប្រទេសរាជរឿយៗអញ្ចឹងហើយដែរអញ្ចឹងអ្នកក៏មានសេចក្តីបារម្ភក្តៅក្រហាយអីឡើយអញ្ចឹងទៅវេលាស្អែកឡើងតកូលឧបថានោះក៏បានចាត់ចែងនៅមធុបាយៈនោះជាស្រេចវេលាព្រឹកមកដល់ហ្នឹងគឺព្រះមហាមុគលានប្រទេសហ្នឹងក៏ចូលទៅរកព្រះសិរីបុត្រណាហើយក៏បានពោលថាអ្នកមានអាយុសិរីបុត្រអ្នកចូលរងចាំទីនេះសិនដល់រាប់ខ្ញុំត្រឡប់មកវិញណាណាផ្ដាំប៉ុណ្ណឹងហើយក៏និមន្តទៅកាន់ស្រុកដើម្បីបិណ្ឌបាតទៅទៅដល់ក្នុងស្រុកក្នុងតកូលរបស់ឧបដ្ឋាកហ្នឹងពួកជនក្នុងតកូលក៏នាំគ្នាចាត់ចែងអ្នកទទួលបានរបស់ព្រះមហាមុគលានមកហើយបាននាំនៅមធុបាយៈដាក់ពេញបាននោះអង្គីព្រះមហាមុគលានដោយមធុបាយៈដែលមានទឹកតិចនោះហើយក៏ប្រគេនបាទទៅកាន់ប្រទេសរាវិញព្រះមហាមុគលានបានទទួលបានហើយក៏សំណែអាការៈណាប្រងនឹងចាក់ចេញត្រឡប់ទៅវិញចឹងទៅត្រូវបានតកូននោះហាមខន់ថាសុំលំចាស់និមន្តគង់ឆាន់សិនទៅណានិមន្តគង់ឆាន់សិនទៅហើយក៏មានក្តីបារម្ភហើយលោកម្ចាស់ឆាន់រីរាល់ហើយខ្ញុំប្រកាសណានឹងប្រគេនមធុបាយៈមួយចំណែកទៀតប្រយោជន៍ដើម្បីប្រគេនចំពោះព្រះសិរីបុត្រទេណាចឹងទៅព្រះមហាមុគលានលោកឆាន់មធុបាយៈនឹងតកូលក៏បានគិះអីរីរាល់មកសំគ្រប់ចែកសំកល់ហើយក៏ទទួលបានជាទៅសម្បត្តិដោយសារដាក់មធុបាយៈពេញត្រឹមកណ្ដាប់មាត់បាទចឹងទៅណាហើយព្រះមហាមុគលានក៏លោកទទួលមធុបាយៈហ្នឹងត្រឡប់ទៅកាន់ទីស្នាក់របស់ព្រះសិរីបុត្រទេវវិញទៅដល់ការព្រះមហាមុគលានទៅដល់លោកក៏នាំយកនៅចង្ហាន់នោះណាគឺមធុបាយៈហ្នឹងតបកេនចំពោះព្រះស្រីបុត្រទេណាថាដោយថាឲ្យព្រះស្រីបុត្រលោកនិមន្តឆាន់តែណានិមន្តឆាន់តែព្រះស្រីបុត្រលោកមើលឃើញនៅមធុបាយៈនោះហើយលោកក៏រលឹកណារលឹកដល់មធុបាយៈហ្នឹងថាបានមកព្រោះយើងប្រាប់ដល់មកលៀន
ណាទៅបានវត្ថុបាយះនឹងមកអញ្ចឹងក៏ប្រាប់ព្រះមហាមោគលានថាមនីអ្នកមានអាយុដ៏ចម្រើនអ្នកចូលយកនៅបាយះនេះចេញទៅបាយះនេះមិនគួរដល់ខ្ញុំទេណាព្រះមហាមោគលានលោកក៏អត់មានសេចក្តីសង្ស័យឬក៏ការអន់ចិត្តអីជាមួយនឹងព្រះសរិបតថាលោកមិនព្រមឆាន់បាយះដែលយើងខំទៅបិណ្ឌបានយកមកប្រគេនឯដែរណាលោកបានគិតអីមិនល្អចឹងទេណាលោកក៏កាន់យកនៅមធុបាយះហ្នឹងដោយការកាន់នៅគណៈមាត់បាទហ្នឹងយកចេញទៅត្រឹមពាក្យតែមួយម៉ាត់ប៉ុណ្ណាហើយព្រះសរិបតហ្នឹងលោកមិនទទួលឆាន់ហ្នឹងណាចឹងទៅព្រះមហាមោគលានលោកយកនៅមធុបាយះដែលមានទឹកតិចតិចចាក់ចោលនៅកន្លែងមួយចឹងទៅភាពអស្ចារ្យក៏កើតឡើងប្រកបនៅពេលនោះឯងក្នុងពេលដែលព្រះមហាមោគលានលោកចាក់នៅមធុបាយះចេញពីបាទធ្លាក់ដល់ផែនដីពេលណារោគខ្យល់ក្នុងពោះរបស់ព្រះស្រីបុត្រធេក៏បានជាសះស្បើយនៅពេលនោះឯងនៅនៃភាពអស្ចារ្យមោះមុតក្នុងការបដិបត្តិខ្ជាប់ខ្ជួនក្នុងព្រះវិន័យរបស់ព្រះសារីបុត្រធេនោះហើយមិនមែនជាមួយថ្ងៃពីរថ្ងៃគឺរោគខ្យល់ក្នុងពោះនោះលែងកើតមានចំពោះព្រះសារីបុត្រធេរហូតដល់44វស្សាណាស់រហូតដល់ព្រះសារីបុត្រធេលោកប្រេណពៀនទៅនេះអត់មានជំងឺនឹងបន្តទៀតទេណាហើយអញ្ចឹងទៅក៏បានពាក្យនឹងណែណែព្រះស្រីបុត្រធិលោកក៏ប្រាប់ទៅព្រះមហាមោគលានណាពួកទៅព្រះមហាមោគលានហ្នឹងថាមនីអ្នកមានអាយុមោគលានបាយះនោះកាត់ឡើងព្រោះអាស្រ័យវិជ័យវិញ្ញាណណាគឺការប្រាប់ទោះបីជារោគខ្ចោក្នុងពោះកំហាក់ឡើងរហូតដល់ពោះវៀនធំក្នុងកាយរបស់ខ្ញុំប្រកណ្ណាចេញមកក្រៅក៏ដោយក៏ខ្ញុំប្រកាសថាមិនទទួលឆាននៅមធុបាយះនេះដែរកាលណាដល់ការពោលឡើងអញ្ចឹងណាណាណាអញ្ចឹងទៅណាកាមធេរៈពោលដូចនោះហើយក៏លោកបានលឺនៅឧទានគាថានៅចំពោះពភៈរបស់ព្រះមហាមោគលាននឹងថាអ្នកមានអាយុមោគលានមកខ្ញុំឆានមធុបាយះដែលកាត់ឡើងព្រោះខ្ញុំនិយាយរឿងអាមិសចេញទៅអាជីវៈប្រិសុទ្ធិដូចថាអាជីវៈប្រិសុទ្ធសលគឺសារដែលបរិសុទ្ធដែលកាយចិញ្ចឹមជីវិតរបស់ខ្ញុំព្រះមានភិកនឹងទ្រង់តេះដៀម្យ៉ាងទៀតទោះបីពុវៀនក្នុងពោះរបស់ខ្ញុំនឹងធ្លាយចេញមកពីរាងកាយក៏ដោយខ្ញុំនឹងមិនព្រមលះបង់ជីវិតមិនព្រមទម្លាយអាជីវៈប្រិសុទ្ធសារដែលខាងណាខ្ញុំត្រេកអរនឹងវានៅអនេសនកម្មគឺការស្វែងរកដែលមិនគួរតែមិនគប្បីខ្ញុំមិនធ្លាប់ធ្វើអនេសនកម្មដែលព្រមមានភាពទ្រង់តេះឌីឡើយប្រកាសអញ្ចឹងភាពអស្ចារ្យគូជ្រះថ្លាក្នុងគុណរបស់ព្រះសិរីបុណ្យនឹងសម្បើមែនតើណាហើយក៏យើងបានឱកាសមកសិក្សានៅក្នុងអាជីវៈប្រិសិទ្ធសិលនេះណាគឺការវាចាការចិញ្ចឹមនៅមជ្ឈាជីវៈណាដែលការប្រព្រឹត្តទៅដល់អំណាចការល្មើសក្នុងសិក្ខាបទ6ដែលព្រះនាមវិជ្ជាម្ចាស់ព្រះអង្គទ្រង់បញ្ញត្តិណាព្រោះអាជីវៈព្រោះអាជីពជាហេតុណាក្នុងគម្ពីរវិសុទ្ធិមគ្គលោកបានបញ្យលណាច្រើនតាក់ទងនឹង
អាជីវៈព្រះសត្តសិលនឹងដែលជាហេតុចំជីវិតព្រោះអាជីពមានតើដល់អំណាចការប្រព្រឹត្តក្នុងបាបធម៌ទាំងឡាយអីការប្រព្រឹត្តក្នុងអនេសនៈអីជាដើមចឹងតើណាលោកវាចាលោកមិនប្រព្រឹត្តធ្វើទេធ្វើសាររបស់លោកឲ្យតាំងនៅបរិសុទ្ធណាដែលសិក្ខាបទ6ក្នុងមហាដីកាលោកក៏មានបញ្យល់យូរតាមសក្តីនៅក្នុងគម្ពីរពិសោធមៈនោះណាដែលសម្បយុទ្ធដោយសិក្ខាបទទាំង1ហ្នឹង6ហ្នឹងគឺដែលសម្បយុទ្ធដោយប្រាជ្ញាជាដើមតែភិក្ខុពូលពូលអូតអពូលអូតណាសំទោសណាភិក្ខុពូលអូតនៅអត្តរិមនុស្សធម៌ដែលមិនមានដែលមិនពិតព្រោះអាជីវៈជាហេតុព្រោះអាជីវៈជាប្រធានហើយត្រូវបានប្រាជ្ញាណាដោយការបោកបញ្ឆោតដោយគុណាហវត្ថុយ៉ាងមានការនិយាយមិនឆិតមិនឆៀងជាដានឈ្មោះថាជាកុហណាសំទោសណាកុហណាគឺការនិយាយលោលួងអីចឹងទៅដូចកពូលអីផ្សេងផ្សេងឆិតប្រឈៀងឲ្យគេបានជ្រាបអីចឹងទៅណាដែលអាជីវៈប្រសិទ្ធសាលនេះណាព្រះសិទ្ធិបុត្រថេរលោកសុខចិត្តឲ្យជីវិតរបស់លោកដាច់ចឹងណាតែក៏រោគក្នុងខ្យល់ចុករមូលរត់ឲ្យពូវៀនលៀនចេញមកក្រៅយ៉ាងម៉េចក៏ដោយក៏លោកមិនប្រឲ្យអាជីវៈប្រសិទ្ធសាលរបស់លោកសាងមកណាប្រសាររបស់យើងហ្នឹងសាររបស់ពុទ្ធជនហ្នឹងត្រូវដាច់ដែលហេតុមួយចំនួនណាដែលសារញាតក្តីដែលសារអវយវៈក្តីដែលសារយុសៈត្រកសម្បត្តិក្តីឬក៏ដែលសារអាយុជីវិតរបស់ខ្លួនក្តីយ៉ាងសឹងត្រូវដាច់ណាពុទ្ធសាលាញាតជីវិតអីហ្នឹងទៅដូចថាទឹកចិត្តមេត្តាពុកម្ដាយចំពោះកូនណាណាកូនឈឺត្រូវការថ្នាំបកបរោគហើយថ្នាំនោះវាត្រូវជាមួយនឹងសត្វមានជីវិតដោយតែយើងធ្លាប់ដឹងហើយថាគេយកអញីទៅកម្លោចទាំងរស់ធ្វើថ្នាំអីណាឬក៏សម្រាប់សត្វតកែអីធ្វើជាថ្នាំអីហ្នឹងទៅមានសត្វមួយចំនួនទៀតនឹងយកធ្វើជាថ្នាំអីទៅសុខចិត្តដាច់សិលដើម្បីមនុស្សខ្លួនជាទីស្រឡាញ់កូនអីចឹងទៅស្វាមីអីចឹងទៅណាតែហ្នឹងណាហើយប្រព្រឹត្តដាច់សិលទៅដូចថាដល់ពេលខ្លះទៅព្រោះអាស្រ័យវាដល់ពេលត្រូវគេកាត់អវយវៈដៃជើងបើអ្នកឯងមិនធ្វើទេខ្ញុំកាត់ដៃកាត់ជើងកាត់ត្រចៀកកាត់ច្រមុះខ្វេះភ្នែកអ្នកឯងជឿថាតែធ្វើប្រព្រឹត្តក្នុងបាណាតិបាតក្តីនៅប្រព្រឹត្តការលួចកុហកឆក់ប្លន់ប្រព្រឹត្តខុសក្នុងការផឹកគ្រឿងសង្វឹងគ្រឿងអីក្តីអ្នកអាស្រ័យសិលហ្នឹងគឺដាច់ព្រោះអាស្រ័យវិបាករបស់ខ្លួនចឹងទៅឬគឺថាដល់ជីវិតណាដល់យើងលើកទ្រឹស្ដីឡើងមកហើយណាថាបើនៅរស់នៅមានឱកាសរក្សាសិលប្រព្រឹត្តកុសលធម៌បានបន្ថែមច្រើនទៀតចុះបើស្លាប់ទៅហើយមានមិនអស់ឱកាសនេះលើកឡើងបែបណាដល់ព្រះសិរីបុត្រសិលោកអត់មានលើកឡើងបែបយ៉ាងទេនៅគឺសិលរបស់ព្រះអរិយបុគ្គលទាំងឡាយសិលរបស់ព្រះធម្មទាំងឡាយលោកអត់មានស្ដាយសំណោះចំពោះជីវិតរបស់លោកនោះទេប៉ុន្តែបើយើងជាពុទ្ធជនទាំងឡាយនៅមានហេតុផលចឹងនេះលោកថា
ឲ្យស្រឡាញ់សិលស្មើជីវិតមិនចេះបាត់ស្លាប់បាត់ទៅមានឱកាសណារក្សាសិលនឹងបន្តមានឱកាសណាធ្វើទានបន្តមានឱកាសណាប្រព្រឹត្តព្រមចារ្យធម៌បន្តឃើញទេចឹងយ៉ាងពេលនឹងដាច់ហើយចាំសមាធិឡើងមើលស្រាលនៅក្នុងសិក្ខាបទរបស់ខ្លួនដែរកំពុងតែរក្សានោះប៉ុន្តែព្រះរយៈបុគ្គលទាំងឡាយព្រះអរហន្តទាំងឡាយលោកស៊ូផ្ដាច់ជីវិតតែមិនឲ្យសិលរបស់លោកកន្លងដាច់ចិត្តខាតណាឃើញទេហើយដល់ពេលដល់រក្សាសិលបានល្អជាប់ខ្ជួនមិនឲ្យដាច់មិនឲ្យធ្លុះពពុះពៀលនេះណាទីការរបស់បុគ្គលនោះប្រកាសជាសុគតិសុទេវលោកចឹងលំបាកតែមួយផ្លែតនឹងទេប៉ុន្តែជាហេតុជាបច្ច័យទៅប្រិសន្ធិក្នុងទីដែលសមគួរប៉ុន្តែដល់ពេលអត់មានការមោះមុតចឹងទេចឹងបានព្រះដែលមានភិក្ខុជាម្ចាស់ណាព្រះអង្គបំពេញនៅបារមីទាំង30ឬក៏បារមី10ធំធំណាដល់ក្នុងបារមីទាំង30ចឹងដោយការគុណ1និង3 1និង3ចឹងណាអ្នកឃើញទេថាទៅជា30ណាគឺថាបើបំពេញសីលបារមីរបស់ព្រះបរមពុទ្ធសាសនាទាំងឡាយហ្នឹងមិនមែនតែសិលធម្មតាទេណាហ៊ានលះបង់អវយវៈហ៊ានលះបង់ដោយជីវិតក្នុងការរក្សាសិលរបស់ខ្លួនដោយល្អឃើញទេដល់យើងនឹកឃើញដល់គុណរបស់ព្រះបរមពុទ្ធសាសនាក្នុងការបំពេញបារមីប្រកបដោយឆន្ទៈខ្ពស់អញ្ចឹងណានឹងទៅបានភាពជាប្រពុតហ្នឹងណាប្រសិនបើលោកធ្វើលំលំធម្មតាទេនឹងมันអាចសម្រេចភាពជាពុទ្ធបាននោះទេមិនអាចបំពេញបារមីទាំង10ឲ្យគ្រប់បរិបូរបានត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណឡើងមកបានទេសភាពអស្ចារ្យអញ្ចឹងណានឹងឃើញនឹងប៉ុន្តែយើងគ្រប់គ្នារួមទាំងអាត្មាភាពនេះតែមានលេសហេតុផលអញ្ចឹងលើកឡើងពីនេះពីនោះអីចឹងទៅណាណាចឹងកាលមិនតន់ដល់វិញខ្លួនឯងណាគេថាបានទៅដល់វិញលើកហេតុផលមកថាអេទុកជីវិតសិនទៅមានឱកាសធ្វើល្អបន្តបើស្លាប់ហើយអស់ឱកាសហើយអញ្ចឹងឯងណាណាឲ្យសិលនឹងដាច់កាន់សមាធិឡើងវិញទៅណាដូចថាលោកដល់ធ្លាប់មានយើងជួបតែញយទេវិហុសង្ឃលោកលាសិក្ខាណាណាថាសួរស្រ័យថាមានជំងឺណាត្រូវការថ្នាំរក្សារោគតើកាបរិភពអាហារពេលល្ងាចអីចឹងទៅអញ្ចឹងទៅសុំលាសិក្ខាសិនដើម្បីព្យាបាលរោគអីចឹងទៅអ្នកថាយើងលើកហេតុផលថាបើស្លាប់ទៅឬក៏ឈឺទៅគ្មានឱកាសប្រព្រឹត្តព្រមចាយធម៌បានទេនឹងតែចំណែកមួយយ៉ាងក៏ប្រសើរហើយលោកក៏មិនប្រព្រឹត្តកន្លងសិក្ខាបទឲ្យកើតមានណាគាត់ឲ្យលោកលាសិក្ខាចឹងទៅមិនខុសឆ្គងអីនោះទេតែប៉ុន្តែដល់ពេលដល់យើងខ្លះទាំងយើងធ្វើឲ្យសិលដាច់ហើយលើកហេតុផលណាយកហេតុផលមកជាគ្រឿងអាងដល់ឲ្យកិលេសទាំងឡាយណាត្រូវខ្លាចស្លាប់នឹងផងអីផងអញ្ចឹងទៅខ្លាចបាត់បង់ជីវិតអីផងមាននៅក្នុងសភាពវង្វេងការគិតពិចារណាមិនទាន់បានច្បាស់លាស់ត្រឹមត្រូវប្រកបជាខ្លួនឯងក៏សុខចិត្តឲ្យសិលដាច់ប៉ុន្តែមិនឲ្យជីវិតត្រូវនេះគេដាច់សិលត្រឹមនឹងបាត់ទៅតែដល់សិលរបស់ព្រះរាជាបុគ្គលទាំងឡាយសិលរបស់ព្រះរហន្តទាំងឡាយគឺលោកអត់បាននឹងទេស៊ូស្លាប់ក៏មិនអោយសិក្ខាបទដែលលោកបានសមាធិរសាហើយត្រូវដាច់ដោយទុយាព្រះស្រីបុត្រនេះអញ្ចឹងហ្នឹងចាំបានការបដិបត្តិតាមធម៌តាមវិន័យរបស់ព្រះអង្គហ្នឹងមិនមែនត្រឹមតែរូបភាពអីមួយចំនួននោះទេ
ព្រោះសិក្ខាបទដែលព្រះដែលមានភាពជាម្ចាស់ព្រះអង្គទ្រង់ត្រាស់បញ្ញត្តិមកនោះឬក៏ព្រះអង្គទ្រង់អនុញ្ញាតមកនោះមានច្រើនណាស់ណាសម្រាប់ការបដិបត្តិហ្នឹងអញ្ចឹងកុំយកសិក្ខាបទដែលខ្លួនបដិបត្តិបានមកជាមានអ្នកតម្កើងខ្លួនឯងដោយសេចក្តីសង្កល់ថាអញជាអ្នកបដិបត្តិតាមវិន័យអ្នកឯងមិនមែនជាអ្នកបដិបត្តិតាមវិន័យទេអញជាអ្នកត្រួតត្រាវិន័យអ្នកឯងមិនមែនជាអ្នកត្រួតត្រាវិន័យទេដោយមានអ្នកកលេសអកុសលសុតសានអញ្ចឹងទៅណាមិនមែនទេណាយើងបដិបត្តិដោះខាត់ដោយខ្លួនឯងឲ្យល្អពុតតាមធម៌តាមវិន័យល្អក៏សบายរីចិត្តខ្លួនឯងអញ្ចឹងទៅថាការកូនចូលមកកាន់ភ្នោះពុះពុះពុះជាបព្វចិត្តនេះហើយមានវិន័យនេះជាអលង្ការណាជាគ្រឿងលំអសមណៈនឹងឲ្យប្រសើរអញ្ចឹងទៅណាឃើញទៅគាត់នៃការបដិបត្តិអរិយាបទការនិយាយស្ដីការរៀបចំខ្លួនប្រាឲ្យស្អាតបាតអញ្ចឹងទៅគួរជ្រះឋានអពុទ្ធបោសាទាំងឡាយមកចំណាយអីគេទេហើយនៅមានចំណាយសិលផ្សេងៗដូចក្នុងអាជីវៈប្រិយសត្វសិលការចិញ្ចឹមជីវិតត្រឹមត្រូវអីនេះទៀតនេះណាកាត់កង្វល់ខ្វល់ខ្វាយអីត្រូវទៅបច្ចេកបច្ចប់ជាមួយកុហកជាមួយអីជាមួយអ្នកនេះនោះដើម្បីត្រូវការបានប្រយោជន៍ទៀតហើយអត់ទេប្រព្រឹត្តខ្លួនធម្មតាស្រួលចឹងទៅនឹងការបដិបត្តិតាមវិន័យតែល្អចឹងទៅដល់ពេលដល់យើងជាអ្នកបដិបត្តិតាមធម៌តាមវិន័យទៅពោលតេះឌៀលអឺលោកដែលលោកមិនបានសិក្សារៀនសូត្រឬក៏លោកមិនបានបដិបត្តិហ្នឹងវាទៅជាកើតអកុសលដល់ខ្លួនឯងទៅវិញណាហ្នឹងមិនចំណាយទេឬក៏ថាមិនចំណាយទៀតហ្នឹងលោកអ្នកដែលមិនបានសិក្សារៀនសូត្រឬក៏មិនបានបដិបត្តិហ្នឹងទេក៏កុំស្អប់កំពូលទោសតេះនេះលោកអ្នកប្រព្រឹត្តល្អអីមិននំតែមានទោសដាក់ខ្លួនយើងគួរត្រិករីរីត្រិកអណាខ្លួនឯងប្រព្រឹត្តមិនបានតាមសិក្ខាបទដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយមានភិក្ខុសង្ឃអង្គដតីណានិមួយលោកបដិបត្តិបានហ្នឹងក៏គួរជ្រះថ្លាជាមួយគុណរបស់លោកថាអូអាត្មាអញនៅមានកង្វល់នៅមានភារកិច្ចនៅមានរឿងរ៉ាវដែលបដិបត្តិមិនបានប៉ុន្តែលោកបដិបត្តិបានគួរជ្រះថ្លាឃើញទេយើងដើរផ្លូវទៅរកការសន្តិភាពទាំងអស់គ្នាទៅពេលអត់អញ្ចឹងទេមានអ្នករៀងខ្លួនណាខ្លួនឯងបានបានតាមវិន័យល្អហ្នឹងក៏ពលទុតិះដៀលលោកអ្នកប្រព្រឹត្តមិនល្អអញ្ចេះអញ្ចោះអីអញ្ចឹងទៅដោយការមើលងាយការប្រមាថអីអញ្ចឹងទៅជាដោយការរស់នៅមិនសុខនឹងគ្នាហើយកើតជាការមិនព្រមព្រៀងគ្នាណានៅរហូតដល់ការបែងចែកគ្នាអីអញ្ចឹងទៅហើយយកមានអ្នកមកសុតសាតអញ្ចឹងទៅយកមានអ្នកមកវិនិច្ឆ័យខ្លួនឯងថាអញប្រសើរជាងគេគេវាអន់ជាងអញអីចឹងទៅណែអញក្លន់បើជាងគេអីចឹងទៅណែនិយាយថាមិនគន់តែយកសិក្ខាបទមិនកាន់លុយអីមកមួយឬក៏ថាមិនពាក់ស្បែកជើងអីតែមួយយើងមកបរិបត្តិអេអញជាភិក្ខុត្រូវត្រូវវិន័យហើយថាមែនទេមិនមែនប៉ុណ្្នឹងទេព្រោះសិក្ខាបទដែលព្រះមានភាកត្រង់ត្រាស់សម្ដែងមិនប៉ុណ្្នឹងទេមានច្រើនទៀតសម្រាប់ការបរិបត្តិណាហើយយើងបដិបត្តិអានប្រមាណហើយអញ្ចឹងយើងអាចបុកស៊ីសំនេះមានភិក្ខុលោកធម្មតាលោកទទួលកាន់ដោយកាន់កៈអីធម្មតាប៉ុន្តែលោកមានសិក្ខាបទផ្សេងលោកបដិបត្តិល្អអីចឹងឃើញទេហើយយើងមិនយកសិក្ខាបទមួយពីរប្រពងអួតគ្នាហើយតេះដៀលគ្នាមិនមែនជារឿងល្អនោះទេអញ្ចឹងប្រពុតបដិបត្តិល្អទៅវិញទៅមកទៅអ្នកបដិបត្តិមិនបានក៏បីជាថ្លាជាមួយអ្នកគេបដិបត្តិតាមធម៌តាមវិន័យបានអ្នកបដិបត្តិតាមធម៌តាមវិន័យបានក៏មិនគប់បីពោលទោសតេះដៀលលោកដែលប្រព្រឹត្តមិនបានពេលខ្លះក៏លោកមិនបានចេះដឹងមិនដឹងទៅក៏ចេះប្រព្រឹត្តធ្វើទៅពេលខ្លះលោកដឹងហើយលោកមិនអាចប្រព្រឹត្តបានក៏អាណិតអាសូរអីចឹងទៅកើតមេត្តាចិត្តថាអូលោកអត់មានឱកាសប្រព្រឹត្តអាត្មាអញអីចឹងទៅណាគួរអាណិតគួរអីវិញចឹងទៅឃើញទេវាអត់មានកើតអកុសលចំពោះគ្នានឹងគ្នាណា
ហើយបានមកសិក្សានឹងណាសិក្សានៅក្នុងអាជីវៈព្រះសុទ្ធសិលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយគម្ពីរវិសុទ្ធិមគ្គលោកមានសេចក្តីបញ្ជូលពុស្តាហើយអ្នកខ្ញុំកណ្ដាលអាភិមនឹងរតនីមកច្បាស់ច្បាស់ទេมันជាលំអិតខ្លាំងទេណាពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាប្រាថ្នាត្រូវការសិក្សាអីអាចអញ្ជើញតើសិក្សាក្នុងគម្ពីរវិសុទ្ធិមគ្គក្នុងសិលានិទេសណាលោកមានសម្ដែងរៀបរាប់ឲ្យតកតងនឹងសិលទាំង4ណាណាណាមានអន្តរីសង្វរសិលឲ្យជាដើមណាហើយការរស់នៅចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់សាមណេរហ្នឹងផ្សេងពីកុហកបែបហ្នឹងណាទេពដល់នៅការត្រួតត្រងនៅសីលគុណដល់ប្រសើរជាងសាមណេរចាំមិនថាយើងអ្នកបួសហ្នឹងក៏បីត្រូវដឹងខ្លួនអញ្ចឹងណាថាយើងជាសាមណេរអ្នកបួសនេះមានភេទផ្សេងពីក្រហោះតើមានភេទផ្សេងពីក្រហោះហើយការប្រព្រឹត្តក៏ផ្សេងពីក្រហោះណាទាំងការនិយាយស្ដីការដើរហើរការបរិភោគការធ្វើអីសពគ្រប់បែបយ៉ាងត្រូវគិតខ្លួនឯងបែបនឹងថៃក៏ដាស់ទឿនបន្តថាថ្មអញរស់សត្វរស់អាស្រ័យពុទ្ធបរិស័ទណានៅរស់អាស្រ័យគេចិញ្ចឹមមិនអាចទៅធ្វើស្រែធ្វើចម្ការប្រកបរបររកស៊ីខ្លួនឯងបាននោះទេអញ្ចឹងបើរស់រសាអាស្រ័យគេចិញ្ចឹមត្រូវប្រព្រឹត្តខ្លួនបែបណាឲ្យគួរនឹងគេជ្រះថ្លាចិញ្ចឹមបានណាព្រោះយើងអត់នឹងទៅសុំគេទេនៅវិន័យលោកអត់មានការទៅសុំអីជាងគេដោយការប្រព្រឹត្តទៅបណ្ឌបាទទៅអីក្តីលោកអត់មានទៅសុំអ្នកណាទេណានៅក្នុងសិក្ខាបទព្រះអង្គទ្រង់បញ្ញត្តិហ្នឹងណាតែលើកឡើងតទៅនឹងរឿងសិក្ខាបទ6ដែលព្រះមេភិទ្រង់បញ្ញត្តិទុកនេះនៅក្នុងអាជីវៈព្រះសុទ្ធសិលហ្នឹងព្រោះអាជីវៈជាហេតុព្រោះអាជីវៈជាប្រធានហ្នឹងព្រះមេភិទ្រង់បញ្ញត្តិទុកណាថាអាជីវៈជាហេតុព្រោះអាជីវៈជាប្រធានភិក្ខុក៏មានសេចក្តីប្រាថ្នាលិមួត្រូវសេចក្តីប្រាថ្នាគ្រប់សង្កត់ហើយនិយាយអួតឧត្តរមនុស្សធម៌ដែលមិនមានក្នុងខ្លួនត្រូវបានបរាជិតមួយហ្នឹងចង់គេជឿមកទៅគេជឿគេអីមកក៏ជ្រះថ្លាអូអាត្មាមានឈានអាត្មាមានបានជាព្រះអរហន្តបានជាព្រះសោតាសក្តិអនាគាព្រះអរហន្តអីចឹងទៅណាបានឈានបានសមាបត្តិអីមានរិទ្ធមានអភិញ្ញាអីចឹងទៅប្រាប់គេឲ្យគេដឹងចឹងទៅសំដែងអាការៈឲ្យគេឃើញចឹងទៅសំណាក់ការៈខ្លួនអត់មានតែធ្វើដូចជាមានណាត្រូវបានប្រាជ្ញាមួយឃើញណាហើយបានមកបន្តថាព្រោះអាជីវៈជាហេតុព្រោះអាជីវៈជាប្រធានភិក្ខុត្រូវភាពជាធំនាំដំណឹងណាត្រូវបាត់សង្ឃិពិសេសណានាំដំណឹងអីលើកចុបចៅគ្នាឲ្យដំណឹងមនុស្សប្រុសស្រឡាញ់ជាមួយមនុស្សស្រីបានគ្នាជាគូស្វាមីភរិយាអីចឹងទៅណាណាអើយអ្នកឯងស្រឡាញ់គាត់ទៅគាត់ជាបរិសុទ្ធល្អត្រឹមត្រូវទេអើយនាងទទួលគាត់ជាស្វាមីទៅគាត់ជាបរិសុទ្ធភាពមានទ្រព្យមានសម្បត្តិមានចំណេះដឹងអីទៅមិនទៅកិច្ចការងាររបស់លោកសង្ឃឯណាណាទុកឲ្យខាងអីគេខាងចៅមហាមេបាគេធ្វើទៅយើងជាលោកសង្ឃនេះមិនបាច់ទេណាមានឯទីផ្សេងរបស់សាមណេរហ្នឹងហើយណាហើយបានមកថាព្រោះអាជីវៈជាហេតុព្រោះអាជីវៈជាប្រធាននឹងភិក្ខុនិយាយថាភិក្ខុណានៅក្នុងវិហាររបស់ខ្លួនភិក្ខុនោះជាព្រះរហន្តអីហ្នឹងទៅនៃការអួតណាណាណានៃការលោកបញ្ញាឃើញហើយត្រូវបាត់ធលចៃព្រោះជីវៈជាហេតុព្រោះជីវៈជាប្រធានភិក្ខុមានជំងឺមិនមានជំងឺតែបន្តែទៅសុំបណៃតភោជនពីគេណាណាដើម្បីប្រយោជន៍ចំពោះខ្លួនឯងឆាន់ត្រូវបាត់បច្ចិត្តយៈណាឃើញទេដោយព្រះស្រីបុត្រនឹងលោកមានជំងឺជាហេតុប៉ុន្តែលោកអត់
តែលោកនៅតែលោកបដិបត្តិខ្លួនឯងតែលោកមិនទទួលឆាន់តែការពោលស្ដីមកហើយអត់ឈឺអីសោះហ្នឹងក៏បុគ្គលមិនមែនជាឧបថាណាជាដតីអីសត្វសានទៅក៏ទៅប្រាប់គេណាតែចង់ឆាន់នេះចង់ឆាន់នោះអីចឹងទៅណាប្រសិនបើជាឧបថាឬជាបុគ្គលដែលគេបានប្រវរណាអីហើយក៏គួរអីបានចឹងទៅហើយបានមកបន្តថាព្រោះជីវៈជាហេតុព្រោះជីវៈជាវិធានភិក្ខុនៃណាมันមានជំងឺហ្នឹងក៏សំបនិតៈធ្វើជនណាដើម្បីពិចារណាខ្លួនឯងឆានក៏ត្រូវបាត់បដិនិសបដិទេសនីជឿមកហើយបានតាមព្រោះជីវៈជាហេតុព្រោះជីវៈជាវិធានពីខោមិនមានជំងឺទៅសុំសំឡោឬបាយដើម្បីប្រយោជន៍ដល់ខ្លួនឯងឆានត្រូវបាត់ទុកកត់ណាមកសំដៅក្នុងសិក្ខាបទទាំង lain 6ហ្នឹងណាហើយក្នុងពាក្យថាលោលួងណាកុហណាហ្នឹងជាណាណាការលោលួងហ្នឹងគឺការខ្លែងធ្វើសន្តិការៈថាមុខចងចើមអីងាកមុខចេញអីឆោគ្នាឲ្យវិញវាន់អីទៅដល់វិធីផ្សេងផ្សេងច្រើនលួងលោមពោលស្ដីអីចឹងទៅណាខ្លែងជាបដិសេធបច្ច័យអីលោកមានលើកឡើងមកនៅដល់ការនិយាយបញ្ឆិតបញ្ឈៀងក្តីដល់ការខ្លែងរៀបរឹកពីឬតាំងរឹកពីរៀបអិរិយាបថឲ្យល្អក្តីរបស់ភិក្ខុដែលប្រើចំពោះលៀបសក្ការៈនិងសេចក្តីសរសើរមានសេចក្តីប្រាថ្នាលិមុខត្រូវសេចក្តីប្រាថ្នាក្របសង្កត់ហើយនេះហៅថាការលោលួងលើកឡើងមកហ្នឹងក្នុងមហានិទេសណាពោលក្នុងកុហាណាណាវិធីលោលួងហ្នឹងមាន3ហ្នឹងគឺខ្លែងជាបដិសេធបច្ច័យអីហ្នឹងទៅនិយាយមិនឆិតមិនឈៀងហ្នឹងជាទី2ខ្លែងធ្វើអរិយបទគួរជ្រះថ្លាជាទី3ស្នេហការៈហ្នឹងទៅណាចង់ទទួលបរិភោគចង់ទទួលលេចហ្នឹងទេនេះឃើញទេដែលការប្រព្រឹត្តរបស់ភាពជាសមណៈនឹងផ្សេងហ្នឹងគាត់នៅការបរិភោគអាហារភោជនហ្នឹងព្រះអង្គថាសមណៈដូចជាអ្នកដូចជាអ្នកសុំទានដូចជាអីចឹងមែនប៉ុន្តែមិនមែនតែសុំគេវងងុយតាមផ្ទះអីនោះទេណាបើតែមិនបាននៅផ្ទះណានាហ្នឹងក៏ឈរស្ងៀមអញ្ចឹងទៅណាគេដាក់ក៏មិនដាក់ក៏ដាក់ទៅមិនដាក់ទេក៏ទៅមុខបន្តទៀតចឹងទៅយកទៅមុខបន្តទៀតទៅហើយទៅមិនបានទៀតបើសិនជាផ្ទះនោះជាអរិយមគលជាអ្នកជ្រះថ្លាអីមុតមមអីចឹងណាមកឲ្យប្រាប់គ្នាទៅច្រើនទៅទៀតដូចថាព្រះអរិយមគលថ្នាក់សតាបណ្ណមគលអីចឹងទៅមច្ឆរិយៈគឺស្អីកំណៃលោកលែងមានទៅហើយចឹងភិក្ខុសង្ឃមក10ដាក់10មក20ដាក់20មក100ដាក់ទាំង100អង្គយន្តណាយន្តធ្លាប់ឮលើករឿងមកណានៅលោកតបិនបាទផ្ទះនាងមួយត្រូវបានស្វាមីលែងណាទៅលេងផ្ទះម្ដាយម្ដាយធ្វើនំភ្លេចឈ្មោះនាងនឹងបាទណាស្ទេស្មារតីមិនប្រកែអត់ចាំឈ្មោះនាងណានាងកាណាជាមិនដឹងទេណាម្ដាយជាតែដាក់នំគាត់សង់លោកបាននំលោកប្រាប់គ្នាតណាទទួលបាននំហ្នឹងនាំគ្នាទៅផ្ទះខាងនោះគេមានដាក់នំអីឆ្ងាញ់អីហ្នឹងនាំគ្នាទៅសម្រាប់ទៅ
ដាក់មួយហើយមួយទៀតមួយហើយមួយទៀតទៅនាងនោះវាខកពេលទៅទៅផ្ទះវិញប្តីផ្ដាំមកតែម្ដងជាពីរដងលែងយកទៅមកលែងជប់យកយកប្រពន្ធថ្មីហ្នឹងទៅនាងនោះខឹងយំឡាំប៉ាជេរភិក្ខុសង្ឃណាសាលោកណាសាលោកហ្នឹងទៅធ្វើឲ្យប្តីទៅលែងអីហ្នឹងទៅណាហើយបងត្រង់ទៅនិមន្តទៅបងសំដែងធរអីប្រោះញ៉ាំងចិត្តជ្រះថ្លាឲ្យកើតឡើងមកអីហ្នឹងទៅណាហ្នឹងបងត្រង់ហាមចឹងណាបញ្ញត្តិមិនឲ្យតើមិនបានហ្នឹងក៏មិនចេះទៅទៅផ្ទះគេអ្នកណាគេជ្រះថ្លាឲ្យលេងបានមកឲ្យក៏ប្រដាក់ប្រាប់គ្នាទៅទៅផ្ទះនោះគេដាក់បានដាក់ប៉ុណ្ណេះប៉ុណ្ណេះអីអត់ទេចឹងទៅប្រព្រឹត្តដែរល្អដូចខ្ញុំកាលណាតាំងពីនៅបួសថ្មីថ្មីមកហ្នឹងខាងវត្តហ្នឹងគេមិនឲ្យទៅបិណ្ឌបាត់បិណ្ឌអីទេគេមិនហាមប៉ុន្តែគេក៏មិនឲ្យទៅបិណ្ឌអីដែរតែយើងចង់បំពេញនៅកិច្ចរបស់សាមណេរហ្នឹងប្រកិច្ចទាំង4របស់សាមណេរហ្នឹងត្រូវបាត់បង់ប៉ះសិនមកសល់តែមួយចុងក្រោយហ្នឹងគឺការបិណ្ឌបាត់ហ្នឹងអញ្ចឹងក៏ទៅទៅតាមលោកគ្រូកាលនោះលោកគ្រូលោកជាលោកគ្រូព្រះវិន័យលោកគ្រូបង្រៀនវិន័យលោកសង្រួមល្អប្រព្រឹត្តមានគុណធម៌ខ្ពស់គួរជ្រះថ្លាក៏បដិបត្តិតាមលោកហ្នឹងលោកទៅណាក៏ទៅនឹងក្រោយមកអត់ទៅតាមលោកទេគឺលោកទៅតែផ្ទះក្បែរវត្តហ្នឹងទៅយើងទៅឆ្ងាយទៅ4 5អង្គហ្នឹងទៅណាពុទ្ធបរិស័ទនឹងដាក់អាហារភោជននឹងច្រើនមែនតើយើងអត់មានឲ្យកូនសិស្សឬក៏អ្នកដើរតាមអីទេគឺទៅខ្លួនឯងទទួលប៉ុណ្ណាប៉ុណ្ណឹងដំបូងក៏ត្រឡប់មកវិញមកសប្បាយចិត្តកាលនោះសប្បាយចិត្តដោយសារថាឃ្លានផងណាត្រូវសេចក្តីឃ្លានគ្រប់សង្កត់ហ្នឹងណាតាឆានប្របពេលព្រឹកទៅម៉ោង9ចេញបរិញ្ញវាឆ្អែវាឃ្លានណាឃ្លានចឹងទៅក៏ត្រូវការរបស់ឆានបឋមហើយបិណ្ឌបាតមកដល់វត្តវិញហ្នឹងទៀតក៏សប្បាយចិត្តត្រង់ថាចង្ហាន់បិណ្ឌបាតដែលបានមកអត់សល់ទេអត់បានយកទៅសាលាឆានទេដោយសារអីសព្រមចារីលែងលោកអត់បានទៅបិណ្ឌលោកជាប់រៀនថែម៉ោងអីប្រែបល័យប្រែអីដូចក៏លោកមិនទៅបិណ្ឌអីចឹងទៅលោកក៏ឃ្លានតម្រាំទៅដល់ម៉ោងវៃរកៀងឆាន់ថ្ងៃត្រង់ហ្នឹង10កន្លះឬក៏11អីចឹងទៅមកគាត់តែមកដល់វិញហ្នឹងលោកស្ទុះវិកត់ចុះមកណាទទួលបានទទួលរបស់ឆាន់នំនៃយួនថងដៃហ្នឹងចែកគ្នាឆាន់សបាយចឹងទៅជាប្រចាំថ្ងៃនឹកឃើញគាត់ជ្រះថ្លាដោយការចែករំលែកនៅរបស់នៃខ្លួនមានដល់សក្ដិព្រហ្មចារីដែរអាស្រ័យនៅជាមួយគ្នាអត់ប្រកាន់នៅគាត់ណាគាត់ណាទេជួបហើយក៏ទៅចែកគ្នាឆាន់នៅចឹងទៅបានធ្វើទៀនបន្តឲ្យចង់លើកឡើងទៅតរឿងថាប្រព្រឹត្តបិណ្ឌបាតហ្នឹងណារបស់សាមណេរហ្នឹងមិនមែនទៅសុំអីគេទេចឹងបានពីបុរាណអាចារ្យលោកមកនៅមានកូនសិស្សហ្នឹងណាក៏មិនមែនលោកអ្នកស្រ័យដែរលោកនិមន្តទៅចឹងទៅកូនសិស្សក៏ស្រ័យអត់តន់ចង្ហាន់លោកទេញោមណាអត់តន់ចង្ហាន់លោកទេញោមអើយតែមិនមែនលោកអ្នកស្រ័យទេគឺកូនសិស្សតូចតូចណាណាដែរតរៀនធនដើម្បីបួសអីចឹងទៅដើរតាមលោកក៏ស្រ័យចឹងទៅជាតំណែងមុនអីចឹងទៅឬក៏ថាតែទៅដល់យើងទៅបិណ្ឌបាត់លេខសំណាការៈណាធ្វើឲ្យគេដឹងក្អកក្ហែមអីឲ្យគេឃើញចឹងទៅណាក្រក់មើលណាក្រក់មើលហើយទៅនឹងដោយមិនសង្រួមទៅទៀតណាក្រងជីវោស្បង់នឹងមិនស្លៀកស្បង់ក្រងជីវោនឹងមិនឃ្លុំជីវោនឹងអត់រៀបរយហើយដើរទៅនឹងដូចជើងកាងណាដូចជន់អន្តពីលណា
ដើរផ្លើងមួយដើរតែឯងអីចឹងទៀតណាហើយទៅពេលឃើញអញ្ចឹងក៏ហោះដែលគេជ្រះថ្លាក៏ថយសេចក្តីជ្រះថ្លាទៅហើយបុគ្គលដែលមិនទាន់ជ្រះថ្លាណាក៏រឹងរឹតតែលែងជ្រះថ្លាព្រោះស្រែងឃើញអេរិយាបស់សំណាក់អ្នកបុះហ្នឹងមិនគួរគាំបីអញ្ចឹងបាននៅក្នុងសិក្ខាយវត្ត75ហ្នឹងព្រះអង្គបង្រៀនតាំងពីរបៀបស្លៀកស្បង់នៅដូចកុហកយើងស្លៀកខោណាពាក់អាវគឺក្រងជីវរឃុំជីវរក្រងនៅក្នុងវត្តក្នុងទីមានក្នុងទីលានបច្ចៈដីអីចឹងទៅទីលានមានកន្លែងប្រពុតអីចឹងទៅឬក្នុងវត្តអារាមហើយឃុំទៅចន្លោះស្រុកហ្នឹងរៀបរយសពគ្រប់លោកប្រាប់របៀបក្រងឲ្យជាប្រិមណ្ឌលឃុំឲ្យជាប្រិមណ្ឌលស្លៀកស្បង់និងឲ្យត្រឹមត្រូវអីនោះមិនស្លៀកស្បង់ដោយសម្ពុតផាមួងរបស់ស្ត្រីដែលគេស្លៀកអីចឹងណាណាលេងលុបភ្នែកគោបាត់អីចឹងទៅក្បែរភ្នែកគោអីចឹងទៅមិនទេមិនបាត់ហ្នឹងទេតែមានរបៀបស្លៀកពាក់ហ្នឹងត្រឹមត្រូវមិនស្លៀកនឹងបាត់ដោយសរងរបស់ស្ត្រីសៀកនៅផ្ទះអីនោះទៀតនោះបងបង្រៀនមកសពគ្រប់ចឹងមកណាហើយចេញដើរហើរណាចេញដើរហើរទៅកាន់ចន្លោះស្រុកហ្នឹងភ្នែកហ្នឹងក៏មិនកលិកកលោតមើលឆ្វេងមើលស្ដាំនឹងឆ្ងាយដូចចោលលួចហាប់អីដែរអត់ទេឬក៏ដូចក្បែរអ្នកស្រុកហ្នឹងមិនទេលោកដើរនឹងក៏មើលត្រឹមប្រវែងជួននឹមអីចឹងទៅមើលមិនឆ្ងាយទេណាហើយក៏អោនចុះអីទៅដើរនឹងកុំរលះរលាំងកវាសដៃឆ្វេងស្ដាំណាណាដើរនឹងកវាត់ដៃទៅឆ្វេងផងទៅស្ដាំផងដៃឆ្វេងក៏កវាត់ដៃស្ដាំក៏កវាត់មិនគួរណាមិនគួរមិនរលះគេថាដើររលះរលាំងណាណាអត់ទេដើរនឹងក៏ឲ្យដៃនឹងនៅស្ងៀមចឹងទៅអាចយកដៃចាប់ចុងជីវោមកចំហៀងខាងនេះកុំឲ្យខ្ទាតខ្ចាយអីចឹងទៅឲ្យឃើញសភាពតគួរជ្រះថ្លាណាគាត់នឹងឃើញមកគេចង់ប្រគេនផាត់ចង់អីមកខ្ញុំអាសម័យពុទ្ធកាលលោកក៏បានបាននឹងពេលខ្លះផ្ទះកុហកខ្លះមិនមែនអ្នកជ្រះថ្លាអីទេគេមិនស្គាល់ពុទ្ធសាសនាអីទេប៉ុន្តែគេឃើញសភាពរបស់សមណៈមានឥន្ទ្រីសង្រួមគួរជ្រះថ្លាសកុតសង្គមនឹងឯងទើបបានគេប្រគេនចង្ហាន់ណាដោយការព្រះមិភិជាម្ចាស់ព្រះអង្គទ្រង់យាងចេញភ្នូចេញចាប់ភ្នូដបងគេនៅថ្ងៃ15កើតខែអាសាឍនោះព្រះអង្គចេញបិណ្ឌនៅក្នុងនគរណាអ្នកនគរឃើញព្រះអង្គនោះស្អាតសង្រួមមានសភាពគួររីករាយនោះមានមើលគ្រប់គ្នាធន់ដល់ព្រះជាតៈអាមាត្យតាមមើលទៅទូព្រះជាណាឃើញទេណាសភាពរំទុំយ៉ាងខែកាលនោះគេអត់តន់ស្គាល់ថាជាអ្នកបុះជាលោកសង្ឃជាអីណាគេអត់ទេពុទ្ធកាលនោះលោកមិនតន់ត្រាស់ដឹងណាឡើយតែគេនៅតែដាក់អាហារភោជនដោយសារអីដោយសារគេឃើញភាពសង្រួមរបស់បុគ្គលនោះណាគួរជ្រះថ្លាគួររីករាយចឹងទេគេក៏ឲ្យទៅឃើញទេអញ្ចឹងបានមានរបៀបអេរិយាបថហ្នឹងដើរហ្នឹងក៏មិនទៅលាងបាតហ្នឹងក៏កាន់ត្រអីឲ្យល្អចឹងទៅណាណាដោយក្នុងបត្រៃបដលោកមានលើកឡើងថាភិក្ខុលោកនិមន្តដោយសារស្រុកជាមួយនឹងកន្លែងលោកសានៅឆ្ងាយអញ្ចឹងចេញវិវត្តមកចឹងទៅលោកក៏ដាក់ជីវលើស្មាចឹងមកឬពេលខ្លះក៏ក្រងឬក៏អត់ដាក់ជីវលើស្មាពាក់ស្បែកជើងពាក់បាស្ពាយបាចឹងទៅណាហើយក៏ដាក់មកចឹងទៅដល់ទៅពេលដល់ចិត្តចន្លោះស្រុកលោកក៏យកស្បែកជើងដាក់ក្នុងស្លោកបាហើយក៏ឃុំជីវលឲ្យជាប្រេនមូលដើរចូលក្នុងស្រុកតបតែនេះត្រកសិក្សាមកអីឃើញមកហើយណានឹងយើងសម័យលទ្ធភាពថាលោកមានការបែងចែកទីណាត្រឹមណាជាទីស្រុកទីណាត្រឹមណាជាព្រៃ
ទីដែលគ្មានមនុស្សនៅស្នាក់នៅអីចឹងទៅណាលែងជាស្រុកទៅលោកអាចដោះខ្លុំក្រងក៏បានខ្លួនទៅទេមិនខ្លុំក៏បានហើយពេលដែលចូលកាន់ស្រុកក៏តើធ្វើដោយការសង់រួមហើយមិនសង់រួមទៅប៉ុណ្្នឹងទេណានៅក្នុងភិក្ខុដែលប្រាថ្នាចាក់ខ្លួននៅអរិយសច្ចធម៌រហ័សបានភាពជាព្រះអរិយបុគ្គលថ្នាក់ទី1ទី2ទី3ទី4អីរហូតដល់អាចបាននៅបច្ចេកពោធិញ្ញាណទៀតនោះស្រ័យការបំពេញនៅកតបច្ចាកតវត្តណាការធ្វើដំណើរទៅដោយកម្មដ្ឋានណាមានសព្ពដ្ឋកម្មដ្ឋានគឺមរណៈនុស្សតិនិងមេត្តានេះនេះមកជាការចម្រើនក្នុងការធ្វើដំណើរទៅលោកដល់ភិក្ខុខ្លះលោកបៀមទឹកនៅក្នុងមាត់ហើយលោកក៏តាំងអធិដ្ឋានប្រសិនបើកុហកទាំងឡាយមិនសួរដល់វេលាថ្ងៃខែទេណាលោកអត់ខ្ជាក់ទឹកមិនទេលោកនៅស្ងៀមមិនមាត់អីទេណាហើយលោកក៏ត្បិនបាក់ក្នុងចំណុចស្រុកទៅដោយការសង្រួមថាមិនចង់និយាយស្ដីទៅវាធ្វើឲ្យរយរាយគ្មានសតិស្មារតីហើយលោកក៏ពិចារណាក្នុងកម្មដ្ឋានទៀតទៅណាហើយទាំងនៅក្នុងអារាមហ្នឹងក៏នៅដោយកម្មដ្ឋានទៀតទៅចម្រើនកម្មដ្ឋានមួយក្នុងបណ្ដាកម្មដ្ឋានទាំងឡាយ40អីទៅបំពេញវត្តផ្សេងផ្សេងនៅក្នុងវត្តហ្នឹងចំពោះវត្តប្រធារៈក្ដីកាដងទឹកសម្រាប់លៀងជើងក្ដីទឹកសម្រាប់ឆាន់ក្ដីបោះអាសនៈទីឆាន់ក្ដីបោះទីលៀងបច្ចារក្ដីទីលៀងពពោធិព្រឹកក្ដីធ្វើនមស្ការរលឹកដល់គុណរតនត្រ័យមានគុណនៃរតនត្រ័យមកជាអនុស្សតិអីចឹងទៅសពគ្រប់អញ្ចឹងភិក្ខុនឹងឈ្មោះថាទៅក៏បាននាំទៅមកក៏បាននាំត្រឡប់មកវិញហើយការបំពេញបែបហ្នឹងជាប្រចាំថ្ងៃមិនយូរមិនឆាប់ភិក្ខុនោះរមែងអាចបានចាក់ធ្លុះនៅមគ្គផលណានេះមួយចឹងទៅហើយប្រសិនបើមិនបានមគ្គផលអីហ្នឹងក៏អាចជាបច្ច័យដល់បច្ចេកពោធិញ្ញាណអីនោះទៀតបានភាពជាព្រះបច្ចេកពោធិទៀតហ្នឹងបានពាក់ព័ន្ធនឹងការសង្រួមនោះណាណាការសង្រួមឥន្ទ្រីទាំងឡាយហ្នឹងបានព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងថាមនុស្សវិខុទាំងឡាយអ្នកទាំងឡាយកំដល់នៅការតក់ស្លុតគឺកំភៃខ្លាចចំពោះបុណ្យដែលវិខុគប្បីប្រព្រឹត្តអស់ការជានិច្ចអស់ការជានិរន្តរ៍មានជាអាចគឺការអប់រំកាយនិងវិជ្ជាក្តីការសង្រួមមន្ត្រីក្តីណាណាការឆាន់តែម្ដងការសឹងតែមួយពេលក្តីការប្ររពសេចក្តីព្យាយាមក្តីការអប់រំមន្ត្រីក្តីណាការប្ររពសេចក្តីព្យាយាមដោយការបង្អន់ចិត្តទៅក្នុងប្រកម្មដ្ឋានក្តីនោះសិតតែជាបច្ច័យនៅវិខុនោះបានចាក់ធ្លុះសច្ចធម៌ហើយក៏ជាហេតុនាំឲ្យកើតកុសលចិត្តចិត្តបុណ្យណាឃើញទេតាមគណៈចិត្តមួយមួយដែលពិចារណាក្នុងកម្មដ្ឋានអីហ្នឹងទៅមានសេចក្តីសង្វេគដល់សង្ខារធម៌ទាំងឡាយមានសេចក្តីសង្វេគដល់សភាពរូបរាងកាយទាំងឡាយដែលដល់នៅសេចក្តីប្រែប្រួលមិនឋិតថេរមិនទៀងទាត់អីហ្នឹងទៅឃើញទេនេះបើចង់លើកឡើងពីគុណរបស់ព្រះសារីបុត្រតកតនឹងលោកទីអ្នកត្រួតត្រងវិន័យឲ្យល្អមិនឲ្យប្រព្រឹត្តកន្លងសម្បីតែសិក្ខាបទមួយចឹងហើយក៏យើងលើកពីសភាពរស់នៅការអប់រំទូមានយើងទាំងឡាយគ្រប់គ្នាមិនថាវិខុសំពុតបលស័តដូចគ្នាបែបហ្នឹងនៅដោយការមានសតិស្មារតីទាំងអស់គ្នាអញ្ចឹងទៅណាមិនគាត់ថាគាត់នៅក្រដាស់អាចឈីសមកអញ្ចឹងក៏ជេណាជេណីណាឲ្យកាត់បាប់អកុសលគាត់នៅខ្លួនឯងក្រដាស់សោះហ្នឹងណាអប់រំទៅនឹងឡើងមកអញ្ចឹងមកគាត់នៅក្រដាស់អញ្ចឹងមកក៏នឹកឃើញគុណព្រះអង្គទៅពុទ្ធោអីហ្នឹងទៅក្រដាស់ពីរដងក៏ទៅតាមអញ្ចឹងឯងខូចចិត្តទៅខូចក្រដាស់ម្ដងមិនសូវអី2ចាប់ដល់បន្តិច3កាន់តែខ្លាំងចិត្តនេះវាខូចវាកើតទោសៈថ្នាំងថ្នាក់ពេលនឹងភ្លាមស្រែកជេរអីទៅក្តាស់មួមមកយើងសង្កេតចិត្តយើងពេលហ្នឹងបាបវាមានកើតពីអ្នកដតីណាកើតពីខ្លួនយើងផ្ទាល់
ណាអកុសលកើតក្នុងចិត្តខ្លួនឯងនឹងបាត់ក៏នឹងក្តាស់មួយនេះឬក៏ថាសមភាពធ្លាប់លើកឡើងញយញយណាដើរបុកជើងតុកជើងទូឬក៏អីវ៉ាន់ដែលគេដាក់នៅកន្លែងមួយទៅក៏ស្រែកវ៉ាងមកអាណាមយកមកដាក់អញ្ចឹងអញ្ចឹងពីណាយកមកដាក់អញ្ចឹងតែបន្ទោសគេឯងមិនដែលភ្លេចតែខ្លួនឯងជាអ្នកគ្មានសតិណានៅដល់គ្មានសតិស្មារតីដើរទៅក៏ត្រូវបុកចំបែកមេជើងអីចឹងទៅហ្នឹងបើថាអត់ទៅពេលដល់អញ្ចឹងអត់មានសតិស្មារតីគាត់រឿងប៉ុណ្ណឹងធ្វើឲ្យយើងឈឺឯហ្នឹងជើការតាមដានក្នុងសតិប្រធានបាត់ដៃលាដៃធ្វើដំណើរទៅមុខថយក្រោយអីទៀតនោះតែយើងមានសតិស្មារតីណាទៅតាមដានអត់ទៅលីងសោះមានការពិចារណាអីកំណត់សភាវៈធម៌ដែលប្រកបឡើងកើតឡើងតាមរយៈភ្នែកតិចជាមួយដាតអីហ្នឹងអត់សោះតើមករាល់ថ្ងៃទាំងគេទាំងអស់គ្នាហ្នឹងមិនមែនតែគេត្រឹមណាទាំងស្មារភាពមួយហ្នឹងផងដែរណាអត់មានសតិស្មារតីបានរស់ឆ្ងាញ់មកអូឆ្ងាញ់ណាស់ពោមខ្មុំខ្មុំទៅមិនឆ្ងាញ់ទៅខ្ជាក់ចោលល្វីងណាស់ប្រៃណាស់ជូរណាស់ហិលណាស់អូខេអញ្ចឹងមកក៏ឃើញរូបមិនល្អហ្នឹងក៏វាសភ្នែកចេញមើលទេណារហូតដល់តេះឌីលទៀតណាឃើញរូបល្អហ្នឹងត្រឹងទៅស្លាតមើលអញ្ចឹងទៅពេញចិត្តណាធំខ្លួនក៏អូមហ្នឹងក៏តាមហិតតាមអីអញ្ចឹងទៅហ្នឹងក៏សត្វកសលកើតឡើងតាមរយៈភ្នែកទ្វារភ្នែកទ្វារតិចទ្វារច្រមុះទ្វារដានហ្នឹងកើតមកគ្រប់កន្លែងហើយបើយើងអត់មានសតិស្មារតីក្នុងការរវាងប្រយ័ត្នអញ្ចឹងទេមួយថ្ងៃហ្នឹងបាបហ្នឹងវាសឹងតែ 99% ហើយបុណ្យតែ 1% ទេណាជឿមិនថាខ្ញុំកណ្ដាលតែទៅធ្វើបាបអីណាតែគាត់សម្គាល់តែគាត់មិនដែលទៅសម្លាប់គេទៅលួចឆក់អីទៅប៉ុណ្ណឹងអញ្ចឹងណាណាអញ្ចឹងគ្មានទេខ្ញុំកណ្ដាលមានតែទៅធ្វើអាក្រក់អីចឹងអញ្ចឹងទេណាអញ្ចឹងមានតែបុណ្យហ្នឹងឯងមិនដឹងតែมันធ្វើបាបតែมันធ្វើបុណ្យមានតែបាបហ្នឹងឯងមានតែមួយហ្នឹងគាត់ណាហើយកុំគិតថាយើងនឹងធ្វើបុណ្យរហូតក្នុងមួយថ្ងៃនោះមានបាបអីខ្លះហើយណាឥឡូវពេលវេលាអស់ហើយមានអនុញ្ញាតឲ្យខ្ញុំកណ្ដាលស្មារតីបន្តទៀតទេសូមលើកយកនៅប្រព័ន្ធព្រះសិរីបទសិក្សាបន្តនៅសប្តាហ៍ក្រោយបន្តទៀតសូមខន្តីអភ័យអត់ទោសប្រសិនខ្ញុំកណ្ដាលស្មារតីលើកឡើងមានលោកខ្វះខាតត្រង់ចំណុចណាមួយសូមពុតបោះសន្ទឹងឡាយគ្រប់គ្នាទាំងអស់អនុមោទនានៅចំណុចដែលត្រឹមត្រូវតែម្យ៉ាងចុះគណៈពេលនេះកម្មវិធីសំឡេងពធវត្តសំពើមាសសូមនៅបាសកាលានិងសូមចម្រើនពរលាដោយខាងក្រោម